បាទបងប្អូនថ្ងៃនេះជួបរបស់ពិតហើយបាទពុកម៉ែបងប្អូនណាខ្លះដែលកំពុងរោរេវ៉ូរ៉ាលី019សកម្មៃរ៉ូឡាន់ឆ្វេងស៊ីនក្រុមហ៊ុនដែលថ្មីលះខ្លាំងអញ្ជើញទិញមួយគ្រឿងនេះបានមានស្តុកឲ្យបងប្អូនបាទថតបង្ហាញជូនពុកម៉ែបងប្អូនបាទឡាននេះទិញពីម្ចាស់ដើមមកបាទមកដល់រៀបចំបោកពុកពូលីដាក់លក់តែម្ដងគ្រឿងក្រោមហាប់ខ្លាំងបងប្អូនហើយមិនសិនជន់អេមខ្លាំងបងប្អូនបាទមកតែត្រាយបណ្ដឹងបាទនេះបងប្អូនមើលសាច់ដែកហ៎បងប្អូនហើយបាទថ្មីរោគល័យទៅអត់ឃើញទេមកគ្រឿងនេះបាទមកគ្រឿងនេះគឺនៅអត់យូរទេធានាជូនដោយសារវាថ្មីលះសកម្មៃទឹកថ្នាំនៅដើម 100% ធានាអត់បុក 100% បាទសបកកង់នៅថ្មីបាទសាច់ដែកវិញគឺអេមគ្រឿងក្រោមវាជាហាប់មែនទេហើយម៉ាស៊ីនកងបានកងបានបងប្អូនបាទនេះមើលសាច់ដែកហ៎អត់មានកន្លែងទៅតែម្ដងបងប្អូនណាបាទបាទអ្នកលក់ក៏ស្រឡាញ់តែមួយគ្រឿងនេះវាជីហាប់ហើយស្ទុះហើយអេមខ្លាំងមែនទែនបាទជាពិសេសពុនផ្លូវធ្លាក់នៅ200,000រៀលហើយបងប្អូនណាសម្រាប់019បាទបងនេះកាត់ថ្មីវាពុន600,000ឥឡូវធ្លាក់សល់200,000ម៉ាសុត100គីឡូស៊ី7លីត្រទៀតបាទអញ្ចឹងចំណេញខ្លាំងមែនទែនទាំងពុនផ្លូវទាំងម៉ាសុតបាទជាគៀងគុជបាទ7កាត់អាប់ LED បាទបងប្អូនមើលខាងក្នុងបាទថ្មីលះបងប្អូនពុកស្បែកស៊ីនទាំងអស់បាទកែចុចបាទលេខអូតូបាទប្រើ smart key ពង2 capitas បាទសំបីកលៃគីអូតូនេះក៏អត់ទាន់បកថងចេញដែរបាទឲ្យក្រង់ធំស៊ីនបាទសភាពតាប្លូគឺនៅថ្មីក្រើមស្អាតគ្រប់កន្លែងថងខាងលើនេះគឺអត់ទាន់បកដែរបាទអញ្ចឹងថ្មីលះមែនទែនបាទបងប្អូនបាទតាមកលៀតនេះក៏ថ្មីដែរបាទអត់មានអីទៅទេបងប្អូនអើយបាទរួនឡើងបងប្អូនណាបាទទិញឲ្យទាន់គេបាទពោះមិនងាយទេបងប្អូនមិនងាយទេបាទ019បាទនៅផែននេះមិនងាយទេបងប្អូនបាទហើយបច្ចេកជូនឡាននេះក៏មិននៅយូរដែរណាបាទមិននៅយូរទេប្រពន្ធមើលតាបាទបាទអេមខ្លាំងបាទអេមខ្លាំងមែនទែនបាទបងប្អូនក្លែកមើលប្លុកម៉ាស៊ីនវិញនេះបងប្អូនអើយបាទលាងទឹកហើយបងប្អូនមើលខ្ចៅខ្ចងកលោ7ពណ៌បាទនេះបងប្អូនឲ្យខ្លាញ់កោមិនចឹងហើយបាទអត់មានអីទៅបាទអត់មានអីទៅទេបាទនៅលក់អញ្ញៃតដែលតដែលចឹងចឹងបងប្អូនទិញឲ្យទាន់ណាបាទជាពិសេសគឺតម្លៃល្អខ្លាំងបាទនេះចឹងបងប្អូនរន់ឡើងមើលកលោម៉ាស៊ីនបាទអត់មានអីទៅទេបាទគ្រឿងក្រោមបបលេខអីគឺហាប់ល្អខ្លាំងណាស់ហើយជន់ស្ទុះល្អខ្លាំងបងប្អូនបាទស្របជូនបងប្អូនឡើងវិញមួយគ្រឿងនេះគឺ Revo Rally 019សកម៉ៃ Full Option ឆ្វេងស៊ីនក្រុមហ៊ុនបាទយកខ្ញុំលក់តម្លៃជាពិសេសជូនក៏ត្រឹមតែ 39,000 បាទបងប្អូនចេញមកមុនបានមុនសម្រាប់អ្នកដែលរោផែនឡានស្អាតលះថ្មងឆ្វេងស៊ីនក្រុមហ៊ុនសកម៉ៃទឹកឆ្នាំណូស៊ីន 100% អញ្ជើញទិញមួយគ្រឿងនេះធានាមិនខកបំណងអរគុណគោរពលាបាយបាយ